ចក្រមត្រៀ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 មប្រងព្រៀបប្រកួតប្រដាក្រុតគុនខ្មែរគឺអន្តរជាតិទី7លក្ខណៈកង់ចេញម្រាមទឹកទី1 round 1បាទអរគុណច្រើនលើទឹកដីដ៏ប្រណិតបាទគឺក្រុងបាត់ដំបងឈានដល់ការប្រកួតគូមិត្តភាពទី7បាទដែលជាការជួបគ្នារវាងកីឡាករគុនខ្មែរត្រូវស្វាគមន៍កីឡាករដែលជិះមកពីប្រទេសឥណ្ឌាបាទការប្រកួតលក្ខណៈគុនខ្មែរ60គីឡូក្រាមកង់ចេញម្រាមឬក៏កង់តូចបាទឆ្វេងមកវិញពីកីឡាករឥណ្ឌាបាទស្ដាំទៅវិញពីធុនមីហុងបាទគេរៀងខ្ពស់ជាបន្តិចចូលចាក់គ្រាចាក់ជង្គង់បាទលោកគ្រូស៊ីណាតក៏ចាប់ញែកអ្នកទាំងពីរបាទទាញមកកណ្ដាលសង្វេនដើម្បីធ្វើការប្រកួតជាបន្តតតឆ្វេងស្រាលស្រាលបន្តិចសិនពីធុនមេហុងវិស្ដាំពីធុនមេហុងបាទចូលចាក់ជង្គង់ឆ្វេងពីកីឡាករអានីលគូម៉ាមេតាបាទលោកឆ្វេងពីមេតាដេញតាមវីមកវិញពីមេហុងឆ្វេងពីមេតាថែមស្ដាំឆ្វេងស្ដាំពីមេតាឆ្វេងស្ដាំស្បុតចាប់គ្រាទាញចាក់ជង្គង់ឆ្វេងស្រាលស្រាលទេពីមេតាជង្គង់ឆ្វេងជាបន្តទៀតបាទបញ្ជាក់ថាមេងហុងបាទគឺជាកីឡាករដែលស្បើតបាទចាប់ពីទឹកទី2ទី3អីទៅគឺជាពេលវេលារបស់គាត់ណាបាទទឹកទី1កម្លាំងនៅពេញដូចគ្នាគេក៏ពេញយើងក៏ពេញប៉ុន្តែរៀងពិបាកជាមួយគេទេរសារគេរៀងខ្ពស់បាទនេះតាមទម្លាប់នៃការវារបស់ធុនមេហុងដើរចូលធាក់ឆ្វេងពីមេតាកីឡាករឥណ្ឌាជង្គង់ឆ្វេងជង្គង់ឆ្វេងពីមេតាទាញប្រុងប្រុកដកដើមមហាជពូបានទេចាក់ជង្គង់ឆ្វេងជាបន្តទៀតពីកីឡាករឥណ្ឌាបាទចូលមកគឺសម្រុកតែម្ដងបាទស្ដាំម្ដាយពីមេហុងបាទស្ដាំជាបន្តទៀតពីកីឡាករឥណ្ឌាមេតាចាក់ជង្គង់ឆ្វេងចាក់សោទល់ពីអានីលគូម៉ាមេតាបាទឆ្វេងស្ដាំអូចូលអាឆ្វេងចូលពេញពីមេតាដេញតាមជាបន្តទៀតបាទដើរចូលរុញចេញស្ដាំម្ដាយពីធុនមេហុងបាទចាក់ជង្គង់ឆ្វេងជាបន្តទៀតតាសាទឹកចិត្តកីឡាករឥណ្ឌាបាទអត់ខ្លាចទេបាទបើទោះបីជាវីនៅទឹកដីកម្ពុជាវីកង់តូចណាក្តីដេញតាមវីជាបន្តទៀតទាញប្រុងចាក់ជង្គង់ចាក់ស្ដាំបានមួយជង្គង់សោកមួយជង្គង់ស្ដាំទៅវិញដូចគ្នាពីធុនមេហុងបាទលោកយ៉ាងណាប្រាប់ថាបុកមានតែវីធាក់ខ្ពស់មែនទែនបាទជើងរយៈពីមេតាដេញតាមវីទៅវិញកិច្ចផុតស្ដាំម្ដាយកិច្ចផុតដូចគ្នារុញចេញទៅវិញពីធុនមេហុងស្ដាំពីធុនមេហុងចាប់ទាញបានហើយបងកកណាដើមមហាចម្ពោះរុះកែងពីខាងក្នុងឡណាពីធុនមេហុងចាក់ជង្គង់ស្ដាំជាបន្តទៀតអើចេញក្រុមក្បាច់ក្រុមស្និតមកអើយបាទមេតារៀងក្រហមផ្ទៃមុខទីហើយរុះកែងជាបន្តទៀតពីធុនមេហុងអាយ៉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 ាអាយ៉ាអារៀងដូចជាមិនសូវស្រួលឆ្វេងពីធុនមេហុងស្ដាំពីធុនមេហុងអាយ៉ាយ៉ាយ៉ាបាទត្រូវកណាប់ដៃផងបោកផ្សំជាមួយនឹងតាពីរៀងល្អបន្តិចហាក់ដូចជាចង់ងែមងាមបាទថ្វាយផ្កាពីខាងក្រោមបដូរក្រុមដៃបដូរចង្វាក់មានតែមិនមកស្ដាំពីធុនមេហុងជួយពីធុនមេហុងស្ដាំពីធុនមេហុងជួយពីធុនមេហុងជួយស្ដាំមកកស1 2 3 4 5 6 7 8ប្រគល់បន្តបាទប្រគល់បន្តបានធុនមេហុងផ្ដាច់ឬយ៉ាងណាបាទឆ្វេងស្ដាំមកវិញពីមេតាឆ្វេងពីធុនមេហុងទឹកទី1ចប់ទឹកទី1សនាទឹកទី2មួយដៃស្ដាំរបស់មេហុងកែងរបស់អានីលបាទអត់អីដើរចូលងៀបបន្តការប្រកួតតតឆ្វេងរបស់មេហុងមួយដៃឆ្វេងស្ដាំរបស់អានីលបង្គោលខៀវមួយដៃស្ដាំរបស់អានីលអាយ៉ាទឹកទី2ហាក់ដូចជាមិនស្រួលបាទបដូរឲ្យកន្លែងនេះបាទគ្រាចាក់ជង្គង់របស់អានីលធាក់ឆ្វេងមួយទៀតទាត់ស្ដាំមួយទៀតមួយដៃស្ដាំរបស់មេហុងអត់អីទាត់ស្ដាំមេហុងអស់ជំហរហាមថែមបាទដួលហាមថែមបាទបាទហើយទស្សនាជាបន្តមួយដៃស្ដាំរបស់អានីលគូម៉ាមួយដៃឆ្វេងស្ដាំរបស់អានីលគូម៉ាមួយដៃស្ដាំរបស់ធុនមេហុងមួយដៃស្ដាំមេហុងបដូរគ្នាកែងរបស់មេហុងធាក់ឆ្វេងពីអានីលគូម៉ាចាប់គ្រាបាទគ្រាលោកឡៅស៊ីណាតបំបាយចេញសិនទស្សនាជាបន្តទៀតដើរចូលបដូរកដាប់ដៃគ្រាថ្មីមួយដៃស្ដាំរបស់ធុនមេហុងចាប់គ្រាចាក់ជង្គង់របស់អានីលបាទលោកអញ្ញាកដាលក៏បំបាយមួយដៃស្ដាំរបស់អានីលតម្រៃថ្វាយផ្កាអត់ចំមួយដៃស្ដាំរបស់ធុនមេហុងក៏អត់ចំតម្រៃថ្វាយផ្កាសងអាយ៉ាចូលដៃហើយចូលដៃរបស់អានីលគូម៉ាបាទចាប់គ្រាកាច់បាទកាច់ហើយក៏រុញចេញក៏ទៅបន្តទៀតបាទបាទញែមួយពីរមួយដៃស្ដាំរបស់ធុនមេហុងមួយដៃឆ្វេងរបស់មេហុងអូយបាទអត់ស្រួលមួយដៃស្ដាំសងមកវិញរបស់បង្គោលខៀវបាទដើរចូលមួយដៃស្ដាំរបស់មេហុងមួយដៃស្ដាំមេហុងមួយដៃឆ្វេងមេហុងបាទមួយដៃឆ្វេងមួយទៀតចូលធុងទឹកថ ថែមួយដៃឆ្វេងគេចផុតហក់មួយដៃស្ដាំមួយទៀតមួយដៃស្ដាំមេងហុងចាក់ជង្គង់មួយទៀតអូយក ស1 2 3 4 5 6 7 8ប្រកួតបន្តបាទប្រកួតជាបន្តទៀតបាទរាប់18កីឡាករទៀតបាទស៊ូមែនតើបាទចិត្តជាអ្នកប្រយុទ្ធឥឡូវនេះចូលចាប់អោបជាប់បាទកណាប់ដៃរបស់មេហុងបាទមេហុងក៏មានស្នាមរបួសនៅលើចុងចិញ្ចើមដូចគ្នាបាទគ្រាជាប់បាទជង្គង់ម្នាក់មួយបាទព្យាយាមកាច់អោបជាប់បាទលោកគ្រូឡៃស៊ីណាតចាប់បបែកនេះបាទលោហិតចាប់តាមហូកាត់បាទផែនថ្មរបស់មេហុងឲ្យធ្វើមេហុងបាទកាត់តឡើងកម្ដៅបាទព្យាយាមបាទចូលផ្ដាច់បាទក្តាប់ដៃរបស់មេហុងបាទអោបជាប់របស់កីឡាករបាទអានីលរបស់ប្រទេសឥណ្ឌាបាទអានីលគូម៉ាមេតាអូលោកគ្រូឡៃស៊ីណាតប្រាប់ថាឲ្យទៅបង្គោលសបាទវាយ corner បាទសុំជូនលោហិតបន្តិចសិនណែបាទមេហុងធ្វើត្បិតថាធ្វើឲ្យកីឡាករបង្គោលខៀវរាប់ពីរដងក៏ប៉ុន្តែខ្លួននេះក៏របួសបាទនេះបាទថាចិត្តជាអ្នកប្រយុទ្ធដូចគ្នាទៅបន្តទៀតហើយបាទកែងមួយបាទកែងស្ដាំបាទក្តាប់ដៃឆ្វេងស្ដាំរបស់មេហុងបាទធាក់ទល់របស់កីឡាករអានីលហើយក៏រុញផ្ដួលអាយ៉ាដូចចង់អស់ហើយចង់អស់ហើយបាទទាត់អីទេបាទចុងទឹកមែនតើនេះបាទ7វិនាទីចុងក្រោយបាទទឹកទី2បដូរគ្នាមកប្រាវបាទសូមសម្លេងមួយទៀតមកចុងទឹកទី2គឺអន្តរជាតិទី7លក្ខណៈកងចេញម្រាមទឹកទី3ដែលជាទឹកបៃព្រាត់ Final Round បាទអរគុណច្រើនបាទយើងទស្សនាការប្រកួតបាទទឹកទី3ដែលជាទឹកបៃព្រាត់បាទយ៉ាងណាជម្រាបជូនទៅដល់ពុកម៉ែបងប្អូនដែលទស្សនានៅទីនេះនៅគេឋានបាទជាក់ស្ដែងនៅគូក្រោយគឺយើងមានការប្រកួតគូកឹមវាសនាជាមួយនឹងកីឡាករប្រេស៊ីលបែបរុំបោះឆៅបាទប៉ុន្តែដោយសារតែកីឡាករបាទគាត់ពលចំណីបាទពលអាហារមានបញ្ហាសុខភាពបន្តិចអញ្ចឹងទុកពេលវេលាគាត់សម្រាប់បាទថែបំពន់សុខភាពលើកទៅធ្វើការប្រកួតនៅថ្ងៃស្អែកបាទយ៉ាងណាយើងទស្សនាការប្រកួតបាទគូនេះជាបន្តទៀតបាទកំពុងតែជួយចិត្តផងបាទបង្គោលខៀវរាប់ពីរដងប៉ុន្តែបង្គោលក្រហមត្រូវលោកអញ្ញាកដាជូតឈាមចឹងមានទៅមានមកបាត់ដោតជង្គង់ម្នាក់មួយបាទលោកគ្រូឡៅស៊ីណាតចាប់បំបែកឲ្យបន្តការប្រកួតបាទកីឡាករទាដើរចូលវិញហើយបាទដើរចូលបាទលូកម្ដាយឆ្វេងបាទចូលដល់ខ្លួនហើយក៏ដកទៅវិញបាទកវីក្បាលអាយ៉ាកីឡាករទាដូចជាឈាមចុងច្មោះដែរច្មោះរីខ្ពស់ស្រួយផងបាទចឹងបាទគូនេះគេថាលោហិតដូចគ្នាលោហិតដូចគ្នាដើរចូលទល់ទល់មួយបាទពីកីឡាករបាទធុនមេហុងបាទប្រើកតាប់ដៃឆ្វេងស្ដាំអូយបាទកីឡាករធុនមេហុងនេះគឺថាគាត់សំប្រកបជាមួយនឹងការប្រកួតបែបកងចេញវិញនេះស្អាតគាត់តែគាត់ធុនគាត់ស្វិតបាទគាត់ស្វិតគាត់ធុនបាទចឹងគេថាបដូរគ្នាទៅមកទៅមកគេរត់តែគាត់មិនអីបាទកតាប់ដៃរបស់កីឡាករបាទអានីលគូម៉ាមេតាបាទទាត់ឆ្វេងបាទកតាប់ដៃចូលចាប់ជង្គង់ស្ដាំរបស់មេហុងគ្រាជង្គង់មេហុងជង្គង់មេហុងបាទដោតចំចុងជើងជនីលោកអញ្ញាកដាលគឺលោកគ្រូឡៃស៊ីណាតអូសមកបន្តទៀតបាទលោកគ្រូឡៃស៊ីណាតហ្នឹងក៏ប្រឡាក់លោហិតដែរបាទអស់ហើយទៅហើយធាក់មួយរបស់មេហុងបាទចន្ទលរាមាចន្ទលរាមាប៉ុន្តែមាននៅបន្តដើរចូលដើរចូលតិចតិចអត់អីទេចាក់ជើងក្រោមស្ដាំផ្លឹបមួយបាទកាត់ចង្វាក់បានបាទពីធុនមេហុងបាទពេលវេលានៅសល់1នាទីចុងក្រោយនៅក្នុងទឹកទី3ដែលទឹកកាន់សក្តីបាទព្យាយាមទាត់ជើងក្រោមអាយ៉ាបាទជើងរបស់កីឡាករឌៀនឹងកន្លងក្រហមជាប់ដូចគ្នាបាទចឹងថាទួកដែរណាទួកទាំងលើទួកទាំងក្រោមអូយបាទបេះម្ដាយស្ដាំបាទសងស្ដាំណែធុនមេហុងចាប់ផ្ដើមគេហៅថាប្រើសិល្បៈនៅលើសង្វៀនបាទដើម្បីបញ្ឆោតដើម្បីបំភាន់ស្មារតីគូប្រកួតស្ទុះចូលទៅបាទប្រាក់ដៃស្ដាំបាទយយបាទខ្នងដៃសូមិញបាទប៊ីត្រូវលោកគ្រូឡៃស៊ីណាតបាទហូជូនលោកគ្រូឡៃស៊ីណាតមួយបាទមិនដូចមិនប៊ីដូចត្រូវតិចដែរបាទទល់មួយបាទធាក់ទល់ទាត់ជើងក្រោមរបស់ធុនមេងហុងបាទក្តាប់ដៃបដូរគ្នាអាយ៉ាកីឡាករឥណ្ឌាក៏លោហិតចាប់ដើមហូរមករៀងច្រាលច្រើនគួរសមដូចគ្នាធាក់ទល់មួយជាជើងលើកជើងមេហុងយ៉ាយ៉ាយ៉ារអើទេរអើទេបាទហើយពេលវេលាក៏កាត់តែខើខ្លីមែនតើហើយបាទរៀបនឹងបញ្ចប់ហើយសម្រាប់ទឹកទី3នេះបាទបន្ទាប់ទៅពីប្រដូរគ្នាជួចិត្តត្រូវបាទបញ្ចប់បាទចប់ទឹកទី3ការប្រកាសលទ្ធផលជាផ្លូវការបាទចា៎អ្នកខ្ញុំសូមអរគុណបងកលក្រហ ទូ។